កក្រើកកក្រើកកក្រើកទៀតហើយការបើកបវេសនាការថ្មីសាលា New Gateway អន្តរជាតិទទួលចុះឈ្មោះចូលរៀនរៀងរាល់ថ្ងៃចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅជាមួយកម្មវិធីសិក្សាដែលមានគុណភាពខ្ពស់ស្របតាមស្តង់ដារជាតិនិងអន្តរជាតិសាលាផ្ដល់ជូនកម្មវិធីសិក្សា3ភាសាភាសាខ្មែរទទួលស្គាល់ដោយក្រសួងអប់រំយុវជននិងកីឡាភាសាអង់គ្លេសទទួលស្គាល់ដោយសាកលវិទ្យាល័យ Oxford នៃចក្រភពអង់គ្លេសភាសាចិនមានវិទ្យាស្ថានខុងជឺនៃរាជបណ្ឌិត្យសភាកម្ពុជាជាដៃគូសហការក្នុងការរៀបចំការប្រឡងវាស់ស្ទង់កម្រិតភាសាចិន HSK HSKK និង YCT វិញ្ញាបនបត្រនេះគឺទទួលស្គាល់ដោយមជ្ឈមណ្ឌលសហប្រតិបត្តិការនិងផ្លាស់ប្ដូរភាសាចិនភាសាបរទេសនៃក្រសួងអប់រំនៃសាធារណរដ្ឋប្រជាមានិតចិនពិសេសជាងនេះទៅទៀតសាលាបានដាក់ឲ្យដំណើរការកម្មវិធីសិក្សាពីរភាសាគឺចំណេះទូទៅភាសាខ្មែរនិងភាសាអង់គ្លេសដើម្បីបំពេញតម្រូវការរបស់សិស្សនិងមាតាបិតាកាន់តែប្រសើរសាលាមាន3សាខាសាខាទី1ផ្សារដេប៉ូមានទីតាំងស្ថិតនៅផ្លូវ156កែងផ្លូវ211សង្កាត់វាលវង់ខណ្ឌ7មករារាជធានីភ្នំពេញសាខាទី2សែនសុខមានទីតាំងស្ថិតនៅផ្លូវ2011សង្កាត់គោកឃ្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញនិងសាខាទី3បាក់ទូកមានទីតាំងស្ថិតនៅផ្លូវ139សង្កាត់វាលវង់ខណ្ឌ7មករារាជធានីភ្នំពេញវិនិយោគលើចំណេះដឹងកូនៗនៅថ្ងៃនេះដើម្បីអនាគតដ៏ភ្លឺស្វាងនិងផ្ដល់ការអប់រំដ៏ល្អបំផុតសម្រាប់កូនលោកអ្នកចុះឈ្មោះឥឡូវនេះដើម្បីទទួលបានការផ្ដល់ជូនយ៉ាងពិសេសសាលា New Gateway អន្តរជាតិកន្លែងដែលផ្ដល់ចំណេះដឹងចាប់ផ្ដើមអនាគតដ៏ជោគជ័យព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខ